មានជាតិសាសនាការពារជាតិសាសន៍ខ្មែរក្រៅពីខ្មែរនឹងទេហ្នឹងហើយបើជាតិសាសន៍ដទៃវាវាមានតែចង់បំផ្លាញឲ្យផុតពូជខ្មែរផងក៏ប៉ុន្តែខ្មែរអាចរស់បានរហូតមកដល់ម៉ោងនេះវាបើខ្មែរគ្រប់គ្នាបាត់បង់ភាពជាខ្មែរហើយអាហ្នឹងវាចំណុចដែលកណាចែករំលែកនេះគឺសូមឲ្យមានភាពជាខ្មែរក្នុងខ្លួនរបស់យើងក្នុងឋានៈជាអ្នកដឹកនាំហើយសូមឲ្យចែករំលែកនៅភាពជាខ្មែរនេះជួយបញ្ញាយបញ្យលយ៉ាងម៉េចឲ្យអ្នកដតីផ្សេងពីយើងនេះគាត់បានដឹងផងជួនកាលវាភ្លេចខ្លួនភ្លេចខ្លួនថាខ្លួនជាខ្មែរនឹងមានអីមានទឹកដីមានអក្សរសាស្ត្រវប្បធម៌ប្រពៃណីសាសនាហើយជាពិសេសគឺភាពជាខ្មែរនៅក្នុងខ្លួននោះគឺព្រហ្មវិហារធម៌មេត្តាករុណាមុទិតាឧបេក្ខាហ្នឹង